啱正吧。行為是要跨，方可以忘形地自責。台詞能學到嗎？盡情入戲，轉個口吻談話。如無人見過他，怎麼去扮才靈魂亦似他？完全沒通知，一開機便開拍，但沒有揣摩得清楚，唯有演吧。先分不到真假，我在台上完全做了他。何時又關機想抽身，但許可嗎？投入了虛假的身份，唯有演吧。望真手裏的他，我在台上奇情又似真，又全是假。គោលបំណងនៃប្រតិបត្តិការគឺតាមខ្លំមើលកងប្រូទី3នៃគ្រួសារជាងគឺជាងសៃឡុងអតីតមេបកនេះឈ្មោះថាជាងទីងប៉ាងដែលបានស្លាប់ទៅសេកខេស្ពែបាននិយាយថាគ្រប់យ៉ាងគ្រាន់តែជាការសម្ដែងប្រុសហើយនឹងស្រីសុទ្ធតែជាអ្នកលេងដូច្នេះហើយគ្រប់ឈុតគ្រប់ឆាកដើម្បីសម្ដែងឲ្យស៊ីចង្វាក់គ្នាគ្រប់គ្នាត្រូវតែសម្ដែងតាមអ្វីដែលអ្នកដឹកនាំរៀបចំសុំទោសជាការជួបគ្នាលើដំបងបានchoឲ្យអ្នកទាំងអស់គ្នារងចាំពិតជាសុំទោសមែនណាយ៉ាទោសថាជាការសុំទោសទៅចុះមកឡជាកោប្រុសគ្រួសារជាងតែម្នាក់ដែលនៅរស់ខ្ញុំរីករាយដែលបានឃើញអ្នកទាំងអស់គ្នាបង្ហាញពីកម្លាំងរបស់ពួកយើងខ្ញុំសប្បាយចិត្តជួសលប៉ានណាខ្ញុំមកដល់ចំណុចនេះព្រោះដើរតាមជំហានរបស់សមាគមប៉ាក់ស៊ុនលៀនគឺមានមកដល់សប្តាហ៍ថ្ងៃនេះជាគុណសម្បត្តិរបស់លបងលៀនវ៉ាន់សឹងលៀនស៊ីងសឹងលៀនហើសឹងនិងលៀនធូសឹងជាប៉ាធំទាំង4ឡណាបន្ទាប់ពីប៉ារបស់ខ្ញុំហើយបងប្រុសរបស់ខ្ញុំពីរនាក់ទៀតគឺបានស្លាប់ទៅខ្ញុំពិតជាអរគុណដែលអ្នកទាំងអស់គ្នាគឺតែងតែគោរពតែទោះបីយ៉ាងណាក៏ដោយប៉ាស៊ឺលៀនជើងមានអ្នកដើរតាមលើសពី 30,000 នាក់ឯណោះដូច្នេះថ្នាក់ដឹកនាំគឺមិនអាចខ្សោយបានទេអញ្ចឹងហើយទើបពូហ្វាតហៅខ្ញុំត្រឡប់មកវិញឲ្យខ្ញុំកាន់កាប់ជាតកែធំក្នុងប៉ាប៉ាស៊ឺលៀនយើងគឺលោកតាជាអ្នកមកកើតឡើងតែមិនបានន័យថាជារបស់គ្រួសារជាងតែមួយទេតារបស់ខ្ញុំធ្លាប់និយាយថាមានសមត្ថភាពទើបអាចធ្វើជាអ្នកគ្រប់គ្រងបានតែបើសិនជាមាននរណាម្នាក់គិតថាខ្ញុំគ្មានសមត្ថភាពគ្រប់គ្រាន់ក៏សូមអញ្ជើញមកតតាំងជាមួយនៅទីនេះដើម្បីសាកល្បងគ្នាមានដែរទេសូមអញ្ជើញសំទោសលបងជាងខ្ញុំឈ្មោះកូប៉ាវខ្ញុំសូមបដិសេធខ្ញុំចង់សាកល្បងជាមួយលោក
ចាំទីនេះហើយណាអរគុណហើយសូមទោសដែលត្រូវរំខានលោកនៅថ្ងៃទី15រាល់ខែនេះជាប្រាក់បរិច្ចាគរបស់គ្រួសារជាង លោកជាងចិត្តល្អមែនអញ្ចឹងខ្ញុំមិនរំខានទេ ពេលលោកតាឯងត្រឡប់មកហុងកុងលើកដំបូងគាត់ខ្លាចជាអ្នកដឹកនាំជញ្ជូនទំនិញនៅផ្សារផ្លែឈើយូម៉ាតៃនិងអ្នកផ្សេងដែលមកពីស្រុកជាមួយគ្នាដើម្បីថែរក្សាគ្នានិងជួយគ្នាទៅវិញទៅមកបាក់ស៊ើលៀនយើងក៏ត្រូវបង្កើតឡើងពេលខ្ញុំកាន់តំណែងមកមានរឿងជាច្រើនដែលត្រូវផ្លាស់ប្ដូរកាលនោះអ្នកគោរពតាមច្បាប់យើងគឺមានរាប់រយអ្នកត្រូវមានភាពស្មោះត្រង់ហើយថ្ងៃនេះពួកយើងគឺលើសទៅដល់30000នាក់ទោះបីយ៉ាងណាអ្វីៗគឺផ្សេងគ្នាគ្រប់គ្នាគ្មានចិត្តស្មោះដូចពីមុនទៀតទេពួកគេសុទ្ធតែចង់បានផលប្រយោជន៍ដើម្បីតែខ្លួនឯងដូច្នេះដល់ពេលត្រូវបដូរអ្នកថ្មីមកគ្រប់គ្រងបកម្ដងហើយគឺ5 10 នេះជាផ្នែករាយការណ៍របស់ប៉ូលីសគូយិនយីអ្នករាយការណ៍អំពីហេតុការណ៍នៅកន្លែងកើតហេតុថ្ងៃនេះតើអ្នកគ្នាប្រហែលជាឆ្ងល់ពីការរំពឹងទុកនៃមុខតំណែងរបស់ម្ដាមគូហើយ សួស្តីអ្នកទេសនាប្រហែលជាមិនបានឃើញខ្ញុំទៀតទេបន្ទាប់ពីបានរាយការណ៍មួយនេះតែពេលដែលខ្ញុំដោះស្រាយរឿងក្តីក្នុង OCTB ហើយខ្ញុំនឹងត្រឡប់មកជួបអ្នកទាំងអស់គ្នាវិញបាយបាយលោកសិទ្ធិខ្ញុំគូសិញអ៊ីមកពី PPRB 3ឆ្នាំមុនខ្ញុំបានចុះបម្រើទ័ពធ្លាប់ធ្វើការផ្នែករាយការណ៍ក៏កំពុងបដូរទៅ OCTB ដែរខ្ញុំក៏ចង់ធ្វើជាប៉ូលីសជួរមុខដែរ ឈប់ទៅនៅនឹងគូសិញអ៊ីទៅរងចាំខ្ញុំនៅការិយាល័យ លោកចេញពីធ្វើការហើយអាចនិយាយគ្នាពេលនេះបាន ខ្ញុំប្រាប់ថាឲ្យទៅចាំខ្ញុំនៅការិយាល័យចាំខ្ញុំនៅទីនោះរហូតដល់ខ្ញុំទៅដល់ សួស្តីខ្ញុំឈ្មោះម៉ៃប៉ោ ខ្ញុំចង់សួរថានាងកំពុងស៊ើបរឿងក្តីថមមែនទី នៅ2ម៉ោងមុនជាងតែងបាងមេប៉ាស៊ឺលៀនត្រូវគេបាញ់សម្លាប់នៅក្នុងព្រះវិហារពេលនេះកំពុងត្រូវបញ្ជូនទៅមន្ទីរពេទ្យជនល្មើសមិនទាន់ចាប់បានហើយលោកស៊ឺធូសង្ស័យថាជាអ្នកនៅក្នុងប៉ានៅម៉ោង 10:30 នាទីព្រឹកលោកជាងនិងកូនប្រុស2នាក់ត្រូវបានជនល្មើសលួចបាញ់នៅក្នុងវិហារពួកគេបានស្លាប់មុនទៅដល់មន្ទីរពេទ្យប៉ូលីសមិនទាន់ស៊ើបដឹងពីជនល្មើសនៅឡើយទេជនសង្ស័យអាចជាអ្នកដែលនៅក្នុងប៉ាជនរងគ្រោះជាមេប៉ានិងជាអ្នកគ្រប់គ្រងនៅជាង Union Limited ហើយនៅល្ងាចនេះមានការលោតចុះពីលើអគារខ្ពស់មួយពេលនេះខាងប៉ូលីសកំពុងធ្វើការស៊ើបអង្កេត អត់ទោះលោកពេលណាទើបទៅដល់អគារមែននីងទៅខ្ញុំកំពុងតែប្រញាប់ត្រូវទៅសម្ដែងផងណា លោកផ្លូវស្ទះខ្លាំងណាស់ខ្ញុំក៏មិនដឹងដែរ អូខេខ្ញុំចូលដើរក៏បានសំទោស លោកមានការអី ខ្ញុំមកសម្ដែង សំទោសផងការសម្ដែងចប់បោះទៅហើយ អូគឺការហោះហើររបស់ខ្ញុំពន្យាពេលទៅបានជាយឺតពេលជីតាស៊ីមកទីនេះគឺផ្លូវស្ទះខ្លាំងណាស់ទៅខ្ញុំដើរមកដោយខ្លួនឯងតែម្ដងអាចផ្ដល់ឱកាសឲ្យខ្ញុំផងបានទេ ខ្ញុំគ្មានពេលទំនេរទេ សម្បល់ណាខ្ញុំជីកយន្តហោះមកទីនេះគឺដើម្បីការសម្ដែងតែមួយមុខទេខ្ញុំទិញបដិលចាំអស់ទៅហើយសូមមេត្តាផ្ដល់ឱកាសខ្ញុំផងទៅណាខ្ញុំសន្យាមិនធ្វើឲ្យលោកស្ដាយក្រោយនោះទេសម្បល់ណាសូមផ្ដល់ឱកាសខ្ញុំទេ លោកខ្ញុំពិតជាសរសើរទឹកចិត្តរបស់លោកណាស់តែគួរឲ្យស្ដាយពួកយើងមានការសម្ភាសទស្សនាប្តីបន្តសុំទោសផង ខ្ញុំឈ្មោះចាងស៊ឺលុនខ្ញុំជាអ្នកសម្ដែងម្នាក់ដែរខ្ញុំស្គាល់ច្បាស់ពីមូលដ្ឋានសម្ដែងសូមមេត្តាផ្ដល់ឱកាសឲ្យខ្ញុំម្ដងទៅមិនគ្រាន់តែជាអ្នកស្រឡាញ់ការសម្ដែងប៉ុណ្ណោះទេខ្ញុំជាអ្នកជំនាញជាអ្នកសម្ដែងនៅរោងភាពយន្ត Wood Picker ដូច្នេះទាំងអស់គ្នាក៏ស្គាល់ខ្ញុំដែរមែនទេ អូ ធ្លាប់មើលរឿង Avatar ទេខ្ញុំជាអ្នកសម្ដែងនៅក្នុងរឿងនេះដែរណាមិនតែប៉ុណ្ណោះខ្ញុំក៏ធ្លាប់បានថតរូបជាមួយនឹងគាត់ទៀតផងខ្ញុំធ្លាប់នេះ វ៉ាវ វ៉ាវគឺរឿងអវតារខ្ញុំមើលអស់4ដងហើយលោកដាក់តួអី ខ្ញុំជាមនុស្សក្រៅភពមានស្បែកពណ៌ខៀវពីក្បាលដល់ចុងជើងសម្ដែងជាអ្នកការពារ ខ្ញុំដឹងថាលោកស្រឡាញ់សិល្បៈណាស់តែពួកយើងពិតជាមានការប្រញាប់មែនណា អូចាំបន្តិចសិន នៅឆ្នាំ 2016 ពីពណ៌មហោស្រពភាពយន្តដែលរៀបចំដោយរដ្ឋាភិបាលកាន់សាខ្ញុំឈ្នះពានរង្វាន់ The Award អ្នកយ៉ាងម៉េចហើយ សំទោសអញ្ជើញខ្ញុំសំទោសខ្ញុំមិនបានធ្វើទេនៅនាងចាំមកទៅហើយ សុំទោសនៅនាងចង់ឈុតនៅនាងថ្លៃប្រហែលខ្ញុំចេញសងវិញ
មិនអីនោះទេសំតែងទួចមិនអីទេអេខេធី ចា ប្រាប់អ្នកកសែតទៅថាខ្ញុំទៅយឺត30នាទីយើងនៅមានអ្នកសម្ដែងម្នាក់ទៀត អរគុណនាងចិត្តបានមែន ខ្ញុំរីករាយនឹងផ្ដល់ឱកាសឲ្យទៅលោកតែបើលោកយក script ដដែលមកនិយាយអញ្ចឹងគឺមិនយុត្តិធម៌សម្រាប់អ្នកប្រកួតផ្សេងនោះទេ បាន ឯណា script ចាំខ្ញុំជាអ្នករើសឈុនយកឈុតភាពបញ្ចប់តែម្ដងទេ អូខេ ប៉ុន្តែឈុតនេះគឺមានដល់ទៅ 1000 ពាក្យឯណោះតើលោកអាចធ្វើបានទេ គ្មានបញ្ហាទេ អូខេ របាយការណ៍បានបញ្ចេញមកហើយក្របកំភ្លើងដែលបានចំជនរងគ្រោះទាំង3គឺចេញពីកំភ្លើងតែមួយយោងទៅតាមលំនាំរបស់កំភ្លើងយើងអាចសន្និដ្ឋានបានថាគឺជាកំភ្លើងម៉ាក់លុក មានដំណឹងពីឃាតករដែរទេ កាមេរ៉ាសវត្ថិភាពនៅច្រកចេញនៃព្រះវិហារថតបានមនុស្សម្នាក់ពាក់មួកចាក់ចេញនៅក្នុងពេលដែលមានស្នូកំភ្លើងខ្ញុំបានផ្ដល់ព័ត៌មានទៅផ្នែកស៊ើបអង្កេតឲ្យតាមមើលជនសង្ស័យម្នាក់នេះហើយ ចុះមានរកឃើញផុសតាងអ្វីបន្ថែមទៀតដែរទេ មើលតាមអត្តសញ្ញាណរបស់ជនរងគ្រោះទាំង3នៅក្នុងចំណោមពួកគេមានម្នាក់គឺជាមេប៉ាក់ស៊ឺលៀនមានឈ្មោះថាជាងទីងប៉ាងអាយុ76ឆ្នាំគឺជាមេប៉ាក់ធំនៅក្នុងប៉ាក់ស៊ឺលៀនដែលនេះស្គាល់សាកសពនេះទេ គាត់ជាប៉ារបស់ខ្ញុំ ចំណែកពីអ្នកនេះគឺជាថ្នាក់ក្រោមរបស់លោកប៉ាគេម្នាក់ជាប្រធាននិងម្នាក់ជាអនុប្រធាននៃក្រុមហ៊ុនស៊ឺលៀនតកូលជាងហើយចុះប្រធាននេះ គាត់ជាបងប្រុសខ្ញុំ ហើយចុះប្រធាននេះ គាត់ជាលបងធំរបស់ខ្ញុំ ក្រុមហ៊ុននេះបានបើកដំណើរការរយៈពេល2ឆ្នាំហើយលោកជាងនិងកូនប្រុសពីរនាក់នេះបានដែលបង្ហាញនូវភាពហ៊ឺហាទេតែកូនចៅរបស់គេបង្ហាញអំពីអំណាចខ្លាំងណាស់ហើយនេះហើយទើបខ្ញុំសង្ស័យថារឿងក្តីនេះឃាតករអាចជាមនុស្សនៅក្នុងប៉ាក់ស៊ឺលៀន លោកប៉ា លោកថាឃាតករនៅក្នុងប៉ាក់ស៊ឺលៀនអញ្ចឹងលោកសង្ស័យនរណាជាងគេ ពួកគេគឺជាមេប៉ាក់ទាំង4នៅក្នុងប៉ាក់ទី1ឈ្មោះថាលៀនវ៉ាងស៊ីងហៅសៀងចុងឬក៏អាឈួតចុងប្រាប់ខ្ញុំមកពេលនេះគេចាស់ជាងងាប់ហើយកូនស្រីរបស់គេទាំង3មិនអាចកាន់កាប់ប៉ាក់បានទេខ្ញុំចង់ធ្វើជាមេប៉ាក់ថ្មីក៏ដើម្បីផលចំណេញរបស់ប៉ាក់ដែរលៀនហឺសឹងឈ្មោះហៅក្រៅគឺកន្ទុយសេះគិតមើលដណ្ដាដែលល្ងងទៅសម្លាប់លបងបាងហើយដល់កោប្រុសរបស់គាត់នោះលៀនថោសឹងហៅលបងពីវឬក៏ឡាងពីវ ហើយយើងមិនខ្វល់ទេយើងខ្វល់តែជំនឿរបស់យើងតែប៉ុណ្ណោះ អ្នកចុងក្រោយគឺលៀនសង្ស៊ីងហៅថាស៊ូវឆឹងឬក៏លបងឆឹងអ្នកណាឡើងកាត់បន្តខ្ញុំមិនខ្វល់ទេលបងប៉ាងហើយដល់ខ្ញុំខាន់តាក់ទងគ្នាជាយូរណាស់មកហើយតែបើខ្ញុំដកខ្លួននៅក្នុងពេលដែលប៉ាក់កំពុងតែមានបញ្ហាមើលទៅវាដូចជាមិនសមណាចោះទុកថាខ្ញុំគោរពចាស់ទុំខ្ញុំមិនបង្ខំទេនៅក្នុងចំណោមពួកគេទាំង4នាក់យើងសង្ស័យម្នាក់ឈ្មោះថាឈួតចុងរីឯ3នាក់ទៀតកំពុងស្ថិតនៅក្នុងការស៊ើបអង្កេតកាលពីតើមានដំណឹងអីខ្លះទេ រឿងក្តីនេះអូស៊ីធីជាអ្នកស៊ើបពួកគេប្រយ័ត្នសម្ដីខ្លាំងណាស់តែខ្ញុំមិនខ្វល់ទេខ្ញុំបានបញ្ជូនមនុស្សពួកយើងទៅរកតម្រុយហើយ មិនចាំបាច់ទេកុំឲ្យមានការចលាចលនាំទុកដល់ប៉ាក់ទាំងមូលប្រកាសជាស្នាដៃរបស់ឈួតចុងនោះអាចោមស៊ីនោះចង់បានដំណើរជាមេប៉ាក់ស្ទើរឈួតទៅហើយ រឿងក្តីនេះជារឿងក្តីឃាតកម្មដ៏ធំបំផុតនៅហុងកុងវេកមុខឃាតករវាជារឿងសំខាន់តែរឿងដែលសំខាន់មួយទៀតនោះគឺជាវៀងប៉ាក់ទាំង4កុំឲ្យមានសង្គ្រាមនឹងគ្នាមិនអញ្ចឹងទេចាត់ការមិនបានទេ ទាំងអស់គ្នាចាំស្ដាប់យប់នេះពួកយើងធ្វើការ បាទបង លោកច្បាស់ជាដឹងច្បាស់លោកស្នងការនឹងចូលនិវត្តន៍នៅ6ខែទៀតមិនថាធនធានប៉ូលីសមានដល់កម្រិតណាទេយ៉ាងណា6ខែទៀតត្រូវទៅដោះស្រាយឲ្យបានដើម្បីសន្តិសុខនៅហុងកុងនេះដែលបងជេលបងសែងចុងពួកយើងកំពុងត្រូវបលិសខ្លំមើលហើយលបងមិនបាច់មកផ្ទាល់ក៏បានអ្នកបងចេះអាចចាត់ការរឿងនេះបានហើយ អ្នកបងចេះខ្ញុំមានរឿងខ្លះចង់និយាយជាមួយអ្នកបង ខ្ញុំគ្មានអារម្មណ៍និយាយទេចាំថ្ងៃស្អែកទៅ រឿងចាំបាច់ត្រូវដោះស្រាយក្នុងពេលនេះយឺតតែ1នាទីក៏មិនបានដែរគឺខ្ញុំចង់ឲ្យអ្នកបងតែងតាំងខ្ញុំជាមេប៉ាក់នៃប៉ាក់ស៊ឺលៀន សាំងចុងលោកប៉ាលើកដំកើងលោកជាមេប៉ាក់លៀនវ៉ាងសឹងហើយនឹងមានអ្នកដើរតាមយ៉ាងច្រើនជ្រើសរើសមេប៉ាក់ថ្មីមិនមែនជារឿងតូចទេនិយាយតាមផ្លូវបែបនេះមិននឹងបានទេ តើនាងចង់ពន្យាពេលដល់ពេលណាទៀតទៅ លបងសែងចុងមេប៉ាក់ថ្មីមិនមែនតែងតាំងប្រធានថ្នាក់ទេ
លោកជាងទៅតែទទួលមរណភាពរឿងនេះលោកកុំចេះគិតអី ឈូងចង់ធ្វើស្អីកាពីឋានៈឯទៀបណាស់អ្នកណាឲ្យឯលុកមាត់នៅពេលដែលយើងនិយាយគ្នាបានជប់ទៅឲ្យមានបញ្ហាវៃឆ្លាតលោកបលីចៃដនមែនណោះលោកមកមន្ទីរពេទ្យដែរហើយចោះពួកលោកមកវាយគ្នាមែនទេវាយគ្នាស្អីទៅពួកយើងគឺជាមនុស្សល្អមិនវាយគ្នាប្រេះផ្ដាស់នោះទេខ្ញុំមកទីនេះដើម្បីលាលបងជាងជាលើកចុងក្រោយតែប៉ុណ្ណោះតែមើលទៅប្រហែលជាយឺតពេលបន្តិចហើយពួកយើងទៅវិញកូនបាយសើលោកបលីពួកយើងសុទ្ធតែមានការងាររៀងខ្លួនលោកមកទីនេះមានការអីទៅនៅក្នុងក្រុមនេះតើនរណាជាមេគេតាមមើលប្រហែលជានាងហើយនៅនាងជាងអាចទៅនិយាយគ្នាក្នុងឡានបន្តិចបានទេនិយាយនៅទីនេះហើយទាំងអស់គ្នាសុទ្ធតែគ្រូសាជាងខ្ញុំក៏ធ្លាប់ធ្វើជាប៉ូលីសដែរកុំចង់ប្រើល្បិចជាមួយនឹងពួកយើងនោះគឺជាប៉ូលីសដែលគេទាត់ចេញពីអង្គភាពទៅហើយស្ថានភាពរបស់លោកពេលនេះខុសគ្នាឈប់ហៅខ្លួនឯងថាជាប៉ូលីសទេទៅសូម្បីតែគិតក៏មិនអាចដែរបានហើយខ្ញុំតែនិយាយជាមួយលោកប៉ូលីសបានបង្កើតក្រុមស៊ើបអង្កេតដើម្បីស៊ើបរឿងក្តីឃាតកម្មរបស់លោកប៉ានាងហើយនឹងបងប្រុសទាំងពីររបស់នាងហើយលោកស្នងការបានដាក់បញ្ជាថានេះគឺជាប្រតិបត្តិការដ៏សំខាន់បំផុតត្រូវតែចាប់ឃាតករឲ្យបានហើយនិយាយសាច់ការតែម្ដងមកខាងប៉ូលីសមិនចង់ឲ្យអ្នកនៅក្រៅអង្គភាពស៊ើបរឿងក្តីនេះទេនិយាយឲ្យស្ដាប់ទៅគឺពួកយើងមិនចង់ឲ្យសាច់ញាតិរបស់ជនរងគ្រោះធ្វើការសងសឹកទៅលើឃាតករខ្ញុំយល់ពីន័យរបស់លោកបានមនុស្សក្រៅបកជាអ្នកដោះស្រាយសង្ឃឹមថាឃាតករទទួលទោសតាមច្បាប់តែបើមានរឿងអយុត្តិធម៌ផ្សេងនោះខ្ញុំនឹងទៅចាប់គេដោយផ្ទាល់ដល់ពេលហើយត្រៀមហើយនៅអូខេចាំតិចអ្នកនាងសុំតឹងតិចបានទេអរគុណហើយចាប់ផ្ដើមទៅគណៈកម្មការទម្លាប់របស់ខ្ញុំសម្ដែងអីមួយត្រូវសម្ដែងជាមួយនឹងរបស់ពិតអញ្ចឹងហើយអ្នកនាងចង់អាចមកសម្ដែងឈុតនេះជាមួយនឹងខ្ញុំបានទេខ្ញុំអញ្ជើញអ្នកនាងខ្ញុំម៉េបានគ្មានបញ្ហាទេល្អណាស់លោកចាងចាប់ដើមបានហើយនៅបងដឹងថាទេវតាលីសោយនឹងបងណាបងដឹងបងមិនអាចប្រឆាំងនឹងទេវតាបានទេបងដឹងហើយក៏ដឹងច្បាស់ណាស់តែក៏មិនគួរយកជីវិតប្រពន្ធបងទៅដែរហេតុអីទៅឆោគីវអូនមិនអាចទៅចោលបងបានទេមិនអាចចាកចេញទៅទាំងបែបនេះទេចុះបងអូនគិតយ៉ាងម៉េចជីវិតបងគ្មានន័យអីទេបងមានលុយច្រើនមែនទែនតែមិនអាចឲ្យបងសប្បាយចិត្តទេមានលុយមានន័យអីបងត្រូវការអូនតែម្នាក់គត់មានលុយមានន័យអីទៅលុយបងមិនត្រូវការទេអូនដឹងទេវាដូចជាស្បិនសម្រាប់បងចឹងជាអ្នកគ្រប់គ្រងក្រុមហ៊ុនស៊ុំវាមានន័យអីសុំទោសផងណាអ្នកនាងចង់យ៉ាងម៉េចមិនអីទេមិនអីទេចាំខ្ញុំជួយលើកបងឡើងសុំទោសខ្ញុំនិយាយលឺខ្លាំងពេកហើយសុំទោសមិនអីទេ
សុំសួរនៅនាងថាការសម្ដែងខ្ញុំយ៉ាងម៉េចដែរ តាមពិតទៅគឺល្អណាស់ដែរ អរចាប្រកាសមែនធ្វើបានល្អ ល្អ ធ្វើ ណា បាន ស់ ល្អ ដែលខ្ញុំថាល្អណាស់គឺចង់សម្ដៅលើឈុតនេះខ្ញុំភ្ញាក់ផ្អើលនឹងការដាក់អារម្មណ៍របស់លោកនឹងការស្រែករបស់លោកអំបញ្ញមិញនេះ នេះទៅគេហៅថាការសម្ដែង ល្អណាស់អរគុណមានន័យថាខ្ញុំជាប់សម្ដែងជាមួយនៅនាងហើយមែនទេ ខ្ញុំគិតថាអត់បញ្ហាទេរងចាំខាងលើខុសទេ បងអេនជែដល់ពេលដែលត្រូវទៅហើយ សុំទោសទុកពេលឲ្យខ្ញុំ30វិនាទីបានទេ អូខេ តាមពិតទៅខ្ញុំចង់ប្រាប់ថាខ្ញុំខំធ្វើដំណើរមកប្រកួតនេះគឺក្រៅពីប្រកួតឲ្យឈ្នះហើយគឺខ្ញុំនៅមានហេតុផលពិសេសមួយទៀតហេតុផលរបស់ខ្ញុំនៅនាងគឺជា fan ហើយខ្ញុំមើលគ្រប់រឿងដែលនាងសម្ដែងនាងសម្ដែងបានល្អមែនតើ អរគុណ ហើយសៀវភៅនេះខ្ញុំសរសេរវាតាំងពីពេលដែលខ្ញុំចូលសម្ដែងមកម្លេះការនិពន្ធសៀវភៅនេះគឺចេញមកពីគ្រូបង្វឹកសម្ដែងសង្ឃឹមថាសៀវភៅនេះអាចជួយដល់នាងបានណា ការរៀបចំសម្ដែងមើលទៅគួរឲ្យចង់អានណាអរគុណហើយណា មិនដេចទេ បើអញ្ចឹងចាំជួបគ្នាពេលក្រោយ អូខេ បាយ បាយ ចាមែន ចេញឡាន អង្គខ្ញុំខលប្រាប់អ្នកកសែតថាពួកយើងចេញទៅហើយ មិន ទេ បាច់ទេខលតអ្នកចាត់កាត់ទេប្រាប់គាត់ទៅថាថតជាមួយអ្នកណាក៏បានកុំឲ្យទៅចាំងសីលុនមួយទៀតហើយប្រាប់គាត់ឲ្យពិនិត្យមើលតួសម្ដែងឲ្យបានច្បាស់មិនមែនជាអ្នកស្រែកឮម្នាក់មិញនេះទេ ខ្ញុំដឹងហើយ បើកញ្ចក់ទេ ប្របាយកាត់ថ្មី អរគុណប្រាប់ក្រុមផ្សេងទៀតបញ្ជូនផតតាំងរបស់ប៉ាស៊ូលៀនមកមិនប៉ប្រាប់ CID ឲ្យខ្លំមើលមេប៉ាទាំង4 លោក មានការអី ខ្ញុំចាំលោកអស់5ម៉ោងទៅហើយខ្ញុំចង់ដឹងថាថ្ងៃនេះលោកមានការងារឲ្យខ្ញុំធ្វើទេ បានថ្ងៃនេះនាងចេញពីធ្វើការចោះថ្ងៃស្អែកខ្ញុំរៀបចំការងារនាង លោកសធខ្ញុំចង់ប្រាប់លោកថាខ្ញុំធ្លាប់ជាបម្រើតបអស់3ឆ្នាំហើយមានក្តីសម័យធ្វើការនៅជាមុខរហូតខ្ញុំធន់ទ្រាំនឹងធ្វើការនៅ PPRB ណាទីបំផុតត្រូវបញ្ជូនមក OCTB ហើយខ្ញុំមិនអាច នាងចង់ធ្វើអី ខ្ញុំចង់ស៊ើបរឿងក្តីធំនៅពេលថ្មីនេះ ម៉ាដាមគូនាងកុំជំរុញខ្លួនឯងខ្លាំងពេកហើយក៏កុំសម័យខ្លាំង OCTB ព្រមទទួលនាងចូលមិនមែនដោយសារតែសមត្ថភាពរបស់នាងទេតែដោយសារតែខ្សែរបស់នាងរឹងមាំលោកប៉ាដ៏មានអំណាចរបស់នាងជាអ្នករៀបចំជាមួយថ្នាក់លើរបស់ខ្ញុំហើយពីថ្ងៃមុនលោកស្នងការប្រាប់ខ្ញុំឲ្យជួយមើលថែនាងផង អូខេគ្រួសារខ្ញុំជាអ្នកមានតែគ្មានន័យថាខ្ញុំមិនអាចធ្វើប៉ូលីសបាននោះទេលោកអាចនឹងរើអាងខ្ញុំមែនទេ ខ្ញុំគ្មានពេលបញ្យល់ប្រាប់នាងទេរឿងក្តីនេះខ្ញុំមិនត្រូវការនាងពាក់ព័ន្ធចដាច់ខាតម្យ៉ាងទៀតពេលធ្វើការត្រូវពាក់បានសម្គាល់មកផង តែខ្ញុំ ចេញទៅ ចាលោក ម៉ាដាមហៅខ្ញុំមកផឹកស្រាបែបនេះមិនត្រឹមតែផឹកស្រាបណ្ដឹងទីដឹកអីអូខ្ញុំដឹកហើយរឿងរ៉ាវលើ PPRB មានអ្នកដឹងមែនទេ ខ្ញុំមកទីនេះមិនមែនក្នុងនាមជាប៉ូលីសខ្ញុំមកទីនេះដើម្បីនិយាយរឿងផ្ទាល់ខ្លួនជាមួយនឹងលោកខ្ញុំដឹងថាជំនាញផ្នែកមេឌៀរបស់លោកគឺពូកែខ្លាំងណាស់លោកដឹងគ្រប់យ៉ាងថាប៉ូលីសធ្វើការអ្វីខ្លះខ្ញុំចង់ដឹងតម្រុយដែលតាក់ទងនឹងរឿងក្តីបាញ់សម្លាប់មេប៉ាក់ស្រីលៀននិងកូនប្រុស2នាក់ហើយតម្រុយនោះតម្រុយ1គឺ 5,000 តម្រុយ2 10,000 តម្រុយណាច្បាស់ជាងនឹងបានលុយថែមទាំងអស់គ្នាជិលមួយ លោកប៉ាខ្ញុំញ៉ាំវ៉ាញរៀងច្រើនមកទទួលកូនតិចមក Dopo una
tempesta. I'm from the desert. លោកជាអ្នកណាមិនក៏មកឆោលើឡានរបស់ខ្ញុំ Thank you very much នាងចូលចិត្តចម្រៀងរបស់ខ្ញុំមែនទេThank you នេះលោកយកឡានខ្ញុំធ្វើជាឆាក concert មែនទេ អូខេចង់ឲ្យខ្ញុំច្រៀងបន្តទៅទៀតមែនទេបទអីដែរត្រូវការបទអី អត់ទេខ្ញុំគ្រាន់តែចង់ឲ្យលោកចុះមកខាងក្រោម អូដែលខ្ញុំចង់ឲ្យនាងឡើងមកខាងលើ លោកមិនដឹងទេថាខ្ញុំជាអ្នកណា ខ្ញុំជាប៉ូលីសខ្ញុំអាចចាប់លោកញាត់បោះបាន អូអស់ចានណាស់ខ្ញុំជា fan ប៉ូលីសហុងកុងដែរតា What's your name គូសិនអ៊ីហើយក៏ក្រិចណាស់ យប់នេះលោកកិច្ចមិនផុតទេ មិនក៏មនុស្សស្រីផ្សេងទៅវិញ ខ្ញុំចង់ផាន Hi nice to អេ meet កុំ you ចាំមកចិត្តខ្ញុំណែស្គីមឆោនៅនឹងហើយ សុំទោសផងណាយប់មិញពួកយើងមានរឿងអីទេ យប់មិញមានតែលោកប៉ុណ្ណោះកេងនៅលើក្រែននេះគឺលោកនឹងហើយគ្មានអ្នកណាផ្សេងទេ តែនាងគេងនៅលើក្រែដែរ លោកចេញទៅទៀត អោខ្ញុំសុំទោសយប់មិញខ្ញុំសុបអង្ខ្លាំងដែលនាងអាចជួយប្រាប់បានថាមានរឿងអីកើតឡើងទេ ល្អហើយដែលលោកមិនចាំចាត់ទុកថារឿងយប់មិញមិនបានកើតឡើងទេចុះ អ្នកពួកយើង អត់ទេបើថ្ងៃក្រោយពួកយើងបានជួបគ្នាធ្វើជាមិនស្គាល់គ្នាទៅលោកយល់ដែរទេស្ដាប់បានទេ អូខេ កុំមកចិត្តខ្ញុំអីក្រែងប្រាប់ហេតុថាធ្វើកុំស្គាល់គ្នា ខ្ញុំជូននាង នេះជាស្អី រឿងយប់មិញខ្ញុំពិតជាមិនដឹងខ្លួនពិតមែនតែខ្ញុំជាប្រុសខ្ញុំជាអ្នកខុសនេះជា IOU ខ្ញុំជាភាគី A វីលៀមចាងហើយនាងគឺជាភាគី B បំពេញឈ្មោះក្នុងចន្លោះនេះទៅពេលភាគី B យកសម្បត្តិនេះយកមករកភាគី A ភាគី A នឹងទទួលខុសត្រូវ ក៏បានខ្ញុំយកក៏បានលោកទៅវិញទៅ ខ
ខ្ញុំមិនស្គាល់ឈ្មោះនារីម្នាក់នេះទេយប់នេះខ្ញុំចង់ចាំមិនភ្លេចទេអារម្មណ៍របស់ខ្ញុំពេលនេះគឺដូចជាចង់ឃើញ Express និយាយអញ្ចឹងកាន់តែជិតកាន់តែឆ្ងាយ ពូម៉ាត់ជាប្រជុំដែរមិនអីទេមែនទេរឿងការពេលម្សិលខ្ញុំដឹងថាអ្នកទាំងអស់គ្នាកំពុងតែចាំមើលចំណាត់ការប៉ាក់សឺលីន ត្រូវតែធ្វើការជ្រើសរើសមេបកថ្មីជាបន្ទាន់កុំឲ្យបកមានរឿងកាត់ឡើងតើខ្ញុំនិយាយត្រូវទេសៀងចូលនិយាយត្រឹមត្រូវរើសមេបកថ្មីកាត់តែឆាប់កាត់តែល្អ ត្រូវហើយមិនអាចពជាពេលទៀតទេ រឿងធំយ៉ាងនេះមិនអាចចេះទៅរើសបានទេតាមកម្រិតខ្ញុំណាឲ្យអ្នកបងមើលថែបកជាបរិយាអាសន្នទៅពេលរឿងក្តីលបងជាងដោះស្រាយរួចហើយចាំយើងជ្រើសរើសមេបកថ្មីទៅ បើរឿងក្តីនេះអូបន្លាយមួយឆ្នាំដែលបងដើរតួជាមេបកមួយឆ្នាំបើ10ឆ្នាំដែលបងចេះកាន់អំណាចជាមេបក10ឆ្នាំដែរហើយរឿងជ្រើសរើសមេបកថ្មីត្រូវបំភ្លេចចោលសូមលោកកុំគិតច្រើនពេកគ្រាន់តែពន្យាពេលមិនមែនចង់បំភ្លេចតំណែងមេបកទេអ្នកណាដឹងថារឿងក្តីនេះចាប់នៅពេលណាក្នុងនាមខ្ញុំជាមេបកលៀនវ៉ាងស៊ីងពេលនេះខ្ញុំសូមប្រកាសថាតំណែងមេបកគឺខ្ញុំជាអ្នកកាន់កាប់ ឡោសៀងចុងឯងមានសមត្ថភាពខ្ញុំគ្រប់គ្រង ខ្ញុំគិតថាប្រហែលជាគ្មានអ្នកបច្ចេកទេ លបងឆឹកគិតយ៉ាងម៉េចដែរ ខ្ញុំហើយនឹងលបងជាងមានភាគហ៊ុនពិសេសជាមួយគ្នាបើបោះឆ្នោតជ្រើសរើសមេបកថ្មីមែននោះខ្ញុំប្រកាសជានៅខាងគ្រូសាជាងប៉ុន្តែគ្រូសាជាងគ្មានកូនប្រុសទៀតទេច្បាប់របស់បកយើងបរោះជាអ្នកទទួលតំណែងបើគ្រូសាជាងគ្មានកូនប្រុសទៀតទេអញ្ចឹងតំណែងនេះគួរតែជារបស់សៀងចុងហើយខ្ញុំថាជារឿងសមហេតុសមផលសូម្បីតែលបងឆឹងក៏នៅខាងខ្ញុំដែរតើមានអ្នកណាជំទាស់ទៀតទេ លបងឆឹកជប់មកគ្រូសាជាងមានកូនប្រុសម្នាក់ទៀតនោះលោកនៅបោះឆ្នោតឲ្យគ្រូសាជាង បិទមែនហើយ អញ្ចឹងល្អហើយមានរឿងខ្លះគឺពួកលោកមិនដឹងទេលបងបាំងគឺមានកូនប្រុស2នាក់ដែលស្លាប់ទៅតែគាត់នៅមានកូនប្រុសម្នាក់ទៀត តាលីមិនប៉គាត់ត្រាពីអ្វីដែលពួកគេបាននិយាយ ឡាសឺជីស៊ឺឡុងគេមានវាសនាយ៉ាងម៉េចដែរ លោកជាងអ្នកប្រតិ3នេះណាគឺមានធាតុភ្លើងមកពីឋានសួគ៌អាចដុតកំទេចផែនដីបើលោកជាងចង់ទុកអ្នកប្រតិ3នៅក្បែរខ្លួនធាតុភ្លើងរបស់អ្នកប្រតិ3នឹងដុតបំផ្លាញគ្រួសារជាងជាមិនខានឡើយ បានន័យថាលបងបាំងត្រូវបញ្ជូនគេទៅឆ្ងាយមែនទេ លោកជាងមានកូនស្រី2នាក់មែនទេមិនគួរដាក់ទុកគេនៅក្បែរខ្លួនទេគួរតែបញ្ជូនទៅឲ្យឆ្ងាយ លបងបាំងប្រាប់ពួកយើងថាកូនប្រុសរបស់គាត់ស្លាប់ដោយសារតែជំងឺគ្មាននរណាម្នាក់នៅនឹកគេទៀតទេតែពិតទៅអ្នកប្រុសទី3គឺត្រូវបញ្ជូនទៅមណ្ឌលកុមារកំព្រានៅឯសហរដ្ឋអាមេរិកគឺគ្មាននរណារំលឹកពីគាត់ទេបានន័យថាត្រូវគេបំភ្លេចចោលហើយ ខ្ញុំមានបងប្រុសម្នាក់ទៀតដែរតែប៉ានិងម៉ាក់មិនដែលប្រាប់ខ្ញុំពីរឿងនេះទេ បងប្អូនឯងមិនដឹងទេពូគឺជាអ្នកដឹងការពិតតែពូគឺមិនដែលនិយាយប្រាប់នរណាទេ ប្រសិនបើលបងជាងមានអ្នកបន្តតំណែងអញ្ចឹងកាតព្វកិច្ចរបស់ពួកយើងត្រូវតែរកគាត់ឲ្យឃើញដើម្បីមកកាត់តំណែងជាមេបកធ្វើអញ្ចឹងទើបកូនចៅបកទាំងអស់ទុកចិត្តលើបកនៅក្នុងស្ថានភាពដែលលំបាកនេះសៀងចុងឯងមានកម្លាំងបើចង់បានតំណែងជាមេបកត្រូវតែតតាំងជាមួយនឹងអ្នកប្រុសទី3បើចង់រកគេក៏រកទៅតែសូមបញ្ជាក់ប្រាប់ខ្ញុំមកថាត្រូវការពេលប្រមាណ1ឆ្នាំ2ឆ្នាំឬមួយក៏10ឆ្នាំ 1 ខែបើ1ខែពួកយើងរកគេមិនឃើញទេគ្រួសារជាងមិនឆោតឈ្មោះបោះឆ្នោតនោះទេ ទាំងអស់គ្នាមិនដឹងនោះទេក្រៅពីកូនប្រុស2នាក់ដែលស្លាប់ទៅនោះលបងបាំងនឹងមានកូនប្រុសម្នាក់ទៀត អរគុណក្រុមការងាររបស់ខ្ញុំកំពុងតែធ្វើការស៊ើបអង្កេតរឿងនេះខ្ញុំប្រហែលជាឆាប់រំខានអ្នកនាងទៀតហើយ មិនអីទេនេះជារឿងក្តីរបស់ OCTB បើមានអីឲ្យជួយក៏ប្រាប់មកចុះខ្ញុំទៅធ្វើការវិញហើយ បាយបាយអាឡូខ្ញុំចង់ឲ្យទៅស៊ើបរកមនុស្សម្នាក់នៅអាមេរិកគេមានឈ្មោះថាជាងស៊ីឡុងមួយម៉ោងទៀតត្រូវទៅដល់ប៉ាលីនយន្តហោះឯកជនកំពុងរងចាំ ពួកយើងមានបងប្រុសម្នាក់ទៀតត្រូវហើយលោកប៉ាស្ដាប់តាមការទូទាយឡានជើស៊ីងគេទាយថាលបងទី3ជាមនុស្សចង្រៃលោកប៉ាក៏បញ្ជូនលបងទី3ទៅមណ្ឌលកុមារកំព្រានៅអាមេរិកទាំងដែលគាត់អាយុ1ឆ្នាំតែនេះកន្លងទៅ30ឆ្នាំហើយពួកយើងទៅរកគាត់ធ្វើអីគឺទៅរកគាត់ដើម្បីមកឈរឈ្មោះជាបេក្ខភាពបោះឆ្នោតរើសតំណាងប៉ាក់ស៊ឺលៀនតែមិនងាយដូចជាការគិតនោះទេបងធំថាគាត់ចង់លាឈប់ហើយទៅធ្វើការនៅប៉ាក់ម្ដង
មេឌីប្រធានឈូចង់កងត្រាចំនួន500កងត្រាដែលមានតម្លៃ300លានចាំបងទៅនិយាយជាមួយគេឯងចាំទីនេះហើយ មានអីឲ្យខ្ញុំជួយទេ គ្មានទេពួកយើងកំពុងពិភាក្សាគ្នាពីរឿងកូនប្រុសលោកម្នាក់ដែលនៅរស់ឯនៅខាងក្រៅទៅ នៅពេលឯងផឹកតាកុងហ្វូហើយពួកយើងច្បាស់ជានិយាយគ្នាចប់ដែរហើយ បាទ ល្អ ថឹកតាទៀតទៅ ភ្ញាក់ហើយហ៎ មានរឿងអីទៅ ពូម៉ាប្រាប់ថាបងទី3ត្រូវបញ្ជូនទៅមណ្ឌលកម្មាកំព្រានៅអាមេរិកគាត់ទៅមើលមណ្ឌលនោះបាត់ទ្វារហើយឱកាសដែលរកឃើញបងទី3ស្រួយស្ដាងណាស់ បានន័យថារកមិនឃើញគាត់ទេហើយមានអ្វីតាក់ទងនឹងខ្ញុំ លោកពូខ្ញុំនិយាយគ្នារួចហើយអាចឈ្គត់ចង់ជាជនសង្ស័យធំបំផុតក្នុងរឿងក្តីរបស់លោកប៉ាគេមិនអាចធ្វើជាមេប៉ាបានទេអញ្ចឹងហើយបើពួកយើងរកបងទី3មិនឃើញទេយើងត្រូវទៅរកមនុស្សម្នាក់ទៀតមកកាន់តំណែងនេះ តើអ្នកបងចង់រកអ្នកណាគេ ឯង ខ្ញុំហ៎ហើយខ្ញុំមិននឹងអាចតទល់ជាមួយនឹងសៀងចុងបាននោះមិនបានទេខ្ញុំច្បាស់ជាស្លាប់ជាមិនខានទេ បើជាកៅពេញធម្មតាច្បាស់ជាមិនអាចតទល់បានហើយតែបើឯងមានតំណែងជាកូនប្រសារលោកជេងហើយជាប្តីរបស់ខ្ញុំ ណែ ជីវិតឯងនឹងមិនស្លាប់នោះទេ អ្នកបងជេរកំលេងសើចអីខ្ញុំទុកអ្នកបងដូចជាបងស្រីមករហូតត្រូវទេបើសិនជាអញ្ចឹងមែនគេច្បាស់ជានិយាយដើមហើយគេនិយាយដើមមិនល្អទេយកអាហ្វៃជំនួសតាល្អដែរទេ អត់ទេឯងជាជំរឿនដែលល្អតែមួយគត់ឬមួយក៏ឯងមិនຕົកបាក់នៅក្នុងផ្នែកទេធ្វើតាមខ្ញុំនិយាយទៅមិនអីទេយើងនឹងធ្វើឥឡូវនេះរួចហើយខ្ញុំនឹងប្រាប់អ្នកដទៃថាលោកជាស្វាមីរបស់ខ្ញុំដឹកនាំបាក់ដែលមានតួនាទីជាកូនប្រសារគ្រួសារជាងមានបញ្ហាអីទេគ្មានបញ្ហាទេ ដើម្បីគ្រួសារពេញចាត់ការមកឈប់សិនថ្នាំដែលនៅនាងឲ្យខ្ញុំខ្លាំងដែរទេអើយដូចជាគ្មានប្រសិទ្ធភាពសោះ បានខ្ញុំទៅយកថ្នាំមកឯង អរគុណ អូយមនុស្សរកចិន ណែ មនុស្សរោគចិត្តកម្រិត ណែ អូយ
អូយអូយអូយយកច្រឡំហើយខ្ញុំមិនមែនជាមនុស្សរោគចិត្តទេអូយយកច្រឡំមកទៅចេញមកក្រៅទៅអាក្រកាយបែបនេះថាអត់ទៀតទេមនុស្សរកចិត្ត មនុស្សរកចិត្តសន្តិសុខ មានតែស្អីមិនកំស្រើខាងអញ្ចឹងហ៎ សន្តិសុខគេអាក្រកាយនៅទីសាធារណៈនាំគេទៅកាន់ប៉ុស្តិ៍ប៉ូលីសទៅ ខ្ញុំអត់ទៅទេ Thank you sir មកដល់អង្គភាពវិញហើយមិនចាំបាច់ដាក់ខ្លួនពេកទេ បងទី3អាទិត្យមុនលោកប៉ានិងបងទី1ទី2ត្រូវគេបាញ់សម្លាប់បងធំគាត់ចាត់មនុស្សឲ្យទៅរកបងនៅអាមេរិកដើម្បីឲ្យបងមកគ្រប់គ្រងអំណាចនៅក្នុងប៉ាកាលពីម្សិលមិញខាងប៉ូលីសបានរកឃើញសាកសពឡានមួយគ្រឿងខាងក្នុងរកឃើញបរិសម្នាក់និងកំភ្លើងនៅក្នុងដៃត្រូវឆេះអស់កំភ្លើងនោះត្រូវប៉ូលីសរកឃើញថាជាកំភ្លើងដែលលួចធ្វើឃាតមេបាក់ធំនិងកូនប្រុសទាំងពីរហើយសាកសពនោះអាចជាជនសង្ស័យយ៉ាងណាប៉ូលីសនឹងស៊ើបបន្តទៀត មិនដឹងជាហេតុអីទេខ្ញុំនៅឃើញសុភាសិតរបស់ Charlie Chaplin និយាយថាគ្រួសារយើងស្លាប់ដោយសោកនាដកម្មតែចំពោះអ្នកដែលស្អប់យើងគឺអាចជារឿងកំ pl ែងមិនដឹងជីវិតរបស់ខ្ញុំពេលនេះជាអ្វីនោះទេជាសោកនាដកម្មឬក៏រឿងកំ pl ែងទៅ 前台上純真的歌聲無雙，情場上憑古怪換取回響。當觀眾為我拍掌，找到我自信方向，身邊有你，漸漸成為理